នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក រដ្ឋនីវ៉ាស៊ីនតោនខ្ញុំបាទយុនសមៀនសូមជម្រាបសួរលោកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ1រោចខែមិថុនាឆ្នាំបកអត្តសកពុទ្ធសករាជ2517ជាដំបូងនេះសូមអញ្ជើញលោកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ នៅពីនយោបាយអះអាងថាសម្ពាធគណៈបកប្រជាជនកម្ពុជាឲ្យលោកសំរងស៊ីលៀនលែងពីតំណែងជាគ្រោះថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យស្នងការនគរបាលខេត្តកំពង់ឆ្នាំងនិងអធិការស្រុកបរិបូររងការចោទប្រកាន់អំពីអំពើពុករលួយមនុស្សជាង 5,000 នាក់ផ្សព្វផ្សាយចលនាទីក្រុងស្អាតនៅក្រុងបានលុងខេត្តរតនគិរីព្រះសង្ឃនិងពុទ្ធបរិស័ទរាប់ពាន់នាក់ប្រារព្ធពិធីបុណ្យមាឃបូជា រួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានពិស្ដាលោកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិក្រុងនឹងកោះប្រជុំជាបន្ទាន់នៅថ្ងៃអាទិត្យនេះដើម្បីពិភាក្សាពីការលៀលែងតំណែងរបស់លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិមន្ត្រីគណៈបកសង្គ្រោះជាតិឲ្យអាស៊ីសេរីដឹងថា លោកកម្មសខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងបន្តធ្វើជាប្រធានស្ដីទីគណៈបករហូតដល់មានសមាជិករឹសប្រធានថ្មីកាលពីថ្ងៃសៅរ៍ទី11មិថុនាលោកសំរងស៊ីបានបង្ហោះសម្បត់មួយលើទំព័រ Facebook របស់លោកស្នើឲ្យគណៈកម្មាធិការចន្ទ្រៃនិងគណៈកម្មាធិការនាយកគណៈបកសង្គ្រោះជាតិទទួលយកការលៀលែងតំណែងរបស់លោកដោយបញ្ជាក់ថាមូលហេតុនៃការលៀលែងនេះដោយសារលោកមានបញ្ហាផ្ទាល់ខ្លួនចំពោះការលៀលែងពីតំណែងនេះ លោកកំសុកអ្នកខ្លាំមើសង្គមនិងនយោបាយយល់ឃើញថាជាយុទ្ធសាស្ត្រមួយដ៏ល្អដើម្បីជួយស្រោចស្រង់គណៈបកសង្គ្រោះជាតិកុំឲ្យបាត់បង់នៅមុនការបោះឆ្នោតលោកបន្តថាប្រសិនបើលោកសំរងស៊ីមិនលាលែងតំណែងឲ្យបានមុនការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនោះទេគណៈបកផ្សេងទៀតនឹងរកលេសដើម្បីបង្កើតឲ្យមានចំនួនផ្ទៃក្នុងគណៈបកហើយនឹងធ្វើឲ្យគណៈបកប្រឆាំងមួយនេះបែកបាក់ផ្ទៃក្នុងខ្ញុំបារម្ភដល់ប៉ុណ្
ដូច្នេះគេរុញនឹងទាំងលោកកម្មសុខាយបើគេរុញទាំងលោកកម្មសុខានោះវាដល់ដំណាក់កាលមួយដែលគេប្រើមនុស្សម្នាក់ឲ្យទៅធ្វើប្រធានគណៈបក្សសង្គ្រោះជាតិតាមរយៈសម័យដែលគេជួយរៀបចំឲ្យហើយក្នុងលក្ខខណ្ឌបែបហ្នឹងណាប្រសិនបើគេធ្វើបែបហ្នឹងគឺគ្រោះថ្នាក់ពីរគ្រោះថ្នាក់ធំទី1គឺថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិជាថ្នាក់ដឹកនាំដែលគេរៀបចំគ្រោះថ្នាក់ធំទី2គឺថា ឧទាហរណ៍ថាប្រសិនប្រសិនបើគេបដូរទៅដល់ឈ្មោះគណៈបកទៀតបើគេបដូរទៅដល់ឈ្មោះគណៈបកទៀតបើតែចឹងក្រោមរបស់គណៈបកសង្គ្រោះជាតិដែលគេកំពុងតែរៀបចំសម្រាប់បញ្ជីឈ្មោះទៅក្រុមប្រឹក្សាឃុំសង្កាត់នោះវាទៅជាញេរញ៉ៃតែម្ដងរញ៉េរញ៉ៃហើយរៀបចំមិនទាន់នឹងបាក់នឹងចាប់ដើមរលាយតែម្ដងការពីថ្ងៃទី2ខែកុម្ភៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាលោកចង់យកគំរូតាមប្រទេសថៃដោយកំណត់ថា បើប្រធានគណៈបកណាប្រព្រឹត្តកំហុសធ្ងន់ធ្ងរត្រូវរំលាយគណៈបកនោះចោលនិងហាមមេដឹកនាំនិងគណៈកម្មការនយោបាយនៃគណៈបកមិនអោយធ្វើនយោបាយក្រោយការប្រមាននេះរដ្ឋសភាបានជូនដំណឹងថាគណៈកម្មាធិការអចិន្ត្រៃយ៍នឹងបើកកិច្ចប្រជុំនៅថ្ងៃទី13កុម្ភៈដើម្បីពិនិត្យមើលលើសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មគណៈបកនយោបាយដែលស្នើដោយតំណាងរាស្ត្រគណៈបកកណ្ដាលអំណាច លោកសូចន្ទាអ្នកជំនាញខាងវិជាសាស្ត្រនយោបាយបញ្ជាក់ថាការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះជាការដាក់សម្ពាធរបស់គណៈបកប្រជាជនកម្ពុជាទៅលើគណៈបកប្រឆាំងលោកបន្តថាការលាលែងរបស់លោកសំរងស៊ីជាការសម្រេចចិត្តដ៏ត្រឹមត្រូវមួយដើម្បីបន្តជីវិតនយោបាយរបស់គណៈបកប្រឆាំងទោះបីជាយ៉ាងណាក៏ដោយលោកប្រមានថាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាកំពុងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាធ្លាក់ចុះខ
ប្រធានាធិបតីកម្ពុជាមានអំណាចកំពូល 3 គឺនីតិបញ្ញត្តិឬសភានីតិប្រតិបត្តិនិងតុលាការដែលស្ថាប័នធំទាំង 3 មានតួនាទីត្រួតពិនិត្យការងារគ្នាទៅវិញទៅមក
ដើម្បីឲ្យមានតុល្យភាពអំណាចប៉ុន្តែការអនុវត្តជាក់ស្ដែងមិនមានទេតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើអ្វីខ្លះដែលអាចប៉ះពាល់ដល់គោលការណ៍នីតិរដ្ឋលោកនាយកនឹងបានស្ដាប់បទវិភាគនេះពឹស្តាក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកនាងជាទីមេត្រីស្នងការនគរបាលខេត្តកំពង់ឆ្នាំងនិងអធិការស្រុកបរិបូររងការចោទថាបានខົບខិតគ្នាដើម្បីរក្សាតំណែងអធិការស្រុកបរិបូរដែលគ្រប់អាយុចូលនិវត្តន៍ទៅហើយនោះស្នងការនគរបាលខេត្តនិងអធិការស្រុកបដិសេធចំពោះការចោទប្រកាន់នេះដោយយល់ថាជាការចោទប្រកាន់ធ្វើឡើងដើម្បីកាច់កងគ្នានិងស្អប់គ្នាតែប៉ុណ្ណោះលោកជិនជិតថារីការព័ត៌មាននេះ លិខិតមួយច្បាប់ផ្ញើមកកាន់អាស៊ីសេរីដោយដាក់ថាយើងខ្ញុំទាំងអស់គ្នាជាមន្ត្រីនគរបាលនៅស្រុកបរិបូរខេត្តកំពង់ឆ្នាំងបានចោទលោកជាងសុវណ្ណរតថាការប្រាក់ខែបុគ្គលិកជាប្រចាំនិងចង់ក្រែងយកតំណែងជាអធិការដោយពំប្រមចូលនិវត្តន៍តាមលិខិតសម្រេចរបស់អគ្គនាយកដ្ឋានបុគ្គលិកនៃអគ្គស្នងការនគរបាលជាតិនោះទេ លិខិតបន្តថាពួកគេជួបការលំបាកហើយខំតែអរថាលោកអធិការព្រមចូលនិវត្តន៍ប៉ុន្តែសពថ្ងៃនៅធ្វើការដដែលឆ្លើយតបនឹងការចោទប្រកាន់នេះអធិការស្រុកបរិបូរលោកជាងសុវណ្ណរតថាលោកស្គាល់អ្នកដែលស្អប់លោកហើយតែងតែរាយការណ៍ទៅស្ថាប័នផ្សេងៗដើម្បីរករឿងចោទប្រកាន់រូបលោកប៉ុន្តែកន្លងទៅលោកមិនដែលធ្វើឲ្យមន្ត្រីក្រមអវ៉ាតណាថ្នាក់ថ្នាក់ចិត្តឬកាត់ប្រាក់ខែពួកគេនោះទេហើយការសម្រេចឲ្យចូលនិវត្តន៍របស់ថ្នាក់លើ
អាស៊ីសេរីបានតាក់ទងមន្ត្រីនគរបាលនៃអធិការដ្ឋាននគរបាលស្រុកបរិបូរណ៍4អ្នកផ្សេងទៀតដើម្បីបញ្ជាក់មន្តែមជំនាញការចោទប្រកាន់នេះពួកគេឲ្យដឹងស្រដៀងគ្នាថាការពីបីឆ្នាំមុនដែលមន្ត្រីនគរបាលទាំងអស់មិនទាន់បើកប្រាក់ខែតាមធនាគារប៉ិតជាមានការកាត់កងខ្លះមែនប៉ុន្តែលោកជាងសុវណ្ណរតនមិនដែលអសកម្មនឹងការងារឬធ្វើឲ្យកូនចៅថ្នាក់ចាត់នោះទេ ចំណែកស្នងការនគរបាលខេត្តកំពង់ឆ្នាំងលោកលតសវណ្ណរាបញ្ជាក់ថាលោកបានទទួលលិខិតសម្រេចរបស់អគ្គនាយកដ្ឋានបុគ្គលិកកាលពីបីថ្ងៃមុនហើយបានចាត់ចែងឲ្យមន្ត្រីផ្នែកបុគ្គលិកធ្វើលិខិតទៅសម័យខ្លួនដែលមានឈ្មោះត្រូវរៀបចំសំណុំបែបបទចូលនិវត្តន៍ទាំងនោះហើយលោកបដិសេធថាលោកមិនបានខុបខិតឬចង់រក្សាមន្ត្រីណាម្នាក់មិនឲ្យចូលនិវត្តន៍តាមច្បាប់កំណត់នោះទេបាទខ្ញុំទៅទុកនៅនេះមនុស្សជាមិនមានសិទ្
ដែលមានអាយុ53ឆ្នាំឬកើតនៅឆ្នាំ1960ដើម្បីរៀបចំសំណុំបែបបទចូលនិវត្តន៍លេខខិតដដាលបង្ហាញថាអធិការស្រុកលោកជាងសុវណ្ណរិទ្ធមានឈ្មោះត្រូវចូលនិវត្តន៍នៅលេខរៀងលើគេក្នុងចំណោមមន្ត្រីទាំង12រូបមន្ត្រីនគរបាលជាតិទាំង12រូបនោះកំពុងបម្រើការងារនៅតាមប៉ុស្តិ៍រដ្ឋបាលអធិការដ្ឋាននិងស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងដែលមានឋានន្តរៈជាវរៈសេនីយ៍ត្រីវរៈសេនីយ៍តូនិងវរៈសេនីយ៍ឯកខ្
ជួបជុំគ្នាប្រពៃណីទិញផ្សព្វផ្សាយបំផុសចលនាទីក្រុងស្អាតនិងនាំគ្នាដើររើសសម្រាមនៅក្រុងបានលុងអ្នកចូលរួមលើកឡើងថាកម្មវិធីនេះមានគោលបំណងបំផុសសកម្មភាពរក្សាអនាម័យនិងការវិចខ្ចប់សម្រាមឲ្យបានល្អដោយអនុវត្តពាក្យស្លោកទីក្រុងស្អាតគ្មានសម្រាមលោករដ្ឋាភិបាលរាយការណ៍ព័ត៌មាននេះសសានុសិស្សនិស្សិតនិងមន្ត្រីរាជការកងប្រដាប់អាវុធ បានបើកយុទ្ធនាការឬសម្រាមសម្អាតអនាម័យបរិស្ថានដែលតាមបណ្ដាផ្លូវនានាក្នុងក្រុងបានលុងសម្រាប់ចូលរួមបុណ្យមាឃបូជាដែលប្រព្រឹត្តទៅនៅថ្ងៃទី11ខែកុម្ភៈនេះអភិបាលក្រុងបានលុងលោកងិនណែលដែលដឹកនាំយុទ្ធនាការនេះថ្លែងថាសិស្សបឋមសិក្សាសិស្សអនុវិទ្យាល័យនិងវិទ្យាល័យចំនួន10រួមទាំងមន្ត្រីរាជការមន្ទីរពាក់ព័ន្ធប្រមាណ5000នាក់ស្ម័គ្រចិត្តចូលរួមពិធីនេះដើម្បីបំផុសស្មារតីប្រជាប្រដ្ឋរួមគ្នា
ការពីឆ្នាំ 2016អាញាធរខេត្តរតនគិរីបានដឹកនាំយុទ្ធនាការឬសម្រាមជាច្រើនលើកចូលរួមទិវាជាតិទីក្រុងស្អាតលើកទី4និងទិវាជាតិយុវជននិងទីក្រុងស្អាតលើកទី1និងរឺសម្រាមនៃជុំវិញមាត់បឹងកន្សែងតំបន់ទេសចរកណ្ដាលក្រុងបានលុងយុវនារីសិស្សអនុវិទ្យាល័យឡាបានស៊ីកញ្ញាចាយស្រីដែន ចាត់ទុកការសម្អាតសម្រាមគឺជាទូនីតិរបស់ពលរដ្ឋទាំងអស់គ្នាដែលត្រូវនាំគ្នាយកចិត្តទុកដាក់បំបត្តិកាកសំណល់និងសម្រាមនៅគ្រប់ទីកន្លែងកញ្ញាក៏សម្គាល់ថាបច្ចុប្បន្នសម្រាមត្រូវបានប្រជាពលរដ្ឋបោះចោលដោយគ្មានការទទួលខុសត្រូវនិងបង្កផលប៉ះពាល់ដល់សុខភាពនិងអនាម័យហេតុនេះសម្រាមគឺជាប្រធានបទសំខាន់ដែលប្រជាពលរដ្ឋទាំងអស់ត្រូវនាំគ្នាកែប្រែទម្លាប់វិចខ្ចប់ឬដាក់សម្រាមក្នុងធុង ដើម្បីទីក្រុងស្អាតមានអនាម័យល្អនេះគឺជាខែជើងគឺជាតកៃជើងយើងត្រូវតែសម្អាតសម្អាតសម្រាមឲ្យស្អាតសម្អាតសម្រាមឲ្យស្អាតសម្អាតវាមានសញ្ញាមួយលើដីអចោះនៅខែរតនគិរីតួលេខបានប្រមាណរបស់មន្ទីរបរិស្ថានខែរតនគិរីបង្ហាញថាយ៉ាងហោចណាស់ប្រជាពលរដ្ឋក្រុងបានលុងបញ្ចេញចោលកាកសំណល់និងសម្រាមជាង 5,000 តោនក្នុងមួយថ្ងៃមួយថ្ងៃគ្រូបង្រៀនអនុវិទ្យាល័យឡាបានស៊ីលោកប៊ុនគុនធា ចាត់ទុកការផ្សព្វផ្សាយទីវាទីក្រុងស្អាតនិងយុទ្ធនាការឬសម្រាមតាមទីសាធារណៈគឺជាការដាស់ស្មារតីប្រជាពលរដ្ឋអ្នកលក់ដូរនិងចូលរួមថែរក្សាទីសាធារណៈកុំឲ្យមានសម្រាមបន្សល់ចោលដោយមន្ទីរលើកពីទូទៀតលោកអំពីនីវសមអភិជាប្រដ្ឋនិងមន្ត្រីរាជការចូលរួមទាំងអស់គ្នាដើម្បីទីក្រុងស្អាតបាទខ្ញុំមានអារម្មណ៍ថាល្អស្រួយយើងសម្អាតក្រុងយើងដើម្បីឲ្យបរិស្ថានមកទីស្អាតសូមអំពើថាលើកក្រោយសូមមានការសម្អាតក្រុង បានលោកទាំងអស់គ្នារួមទាំងសាស្ត្រសាស្ត្រទាំងអស់ក្រុងបានលោកខេត្តរតនគិរីបានទទួលចំណាត់ថ្នាក់ការរំលោភមួយចងដែលជាចំណាត់ថ្នាក់លេខ3ក្នុងការប្រឡងប្រណាំងទីក្រុងស្អាតទូទាំងប្រទេសរបស់ក្រសួងទេសចរការពីឆ្នាំ2009យុទ្ធនាការឬសម្រាមដែលឆ្នាំ2017នេះគឺស្កត់ធ្ងន់ទៅលើការអនុវត្តពាក្យស្លោកទីក្រុងស្អាតគ្មានសម្រាមផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋចូលរួមធ្វើអនាម័យបំផុសគំនិតប្រឡងប្រណាំងទីក្រុងស្អាត រៀបចំអនាម័យចូលរួមបុណ្យមាឃបូជានិងបុណ្យចូលឆ្នាំខ្មែរនិងបំផុសចលនាត្រៀមខ្លួនការពារអគ្គិភ័យនៅរដូវប្រាំងខាងមុខនេះខ្ញុំរដ្ឋាវិសាលអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីលោកអ្នកនាងជាទីមេត្រីទីវត្តអារាមនៅក្នុងខេត្តក្រុងមួយចំនួនបានរៀបចំពិធីបុណ្យមាឃបូជាដែលប្រព្រឹត្តទៅចំថ្ងៃសៅរ៍ទី11ខែកុម្ភៈត្រូវជាថ្ងៃ15កើតពេញបរមី ព្រះសង្ឃនិងពុទ្ធបរិស័ទរាប់ពាន់នាក់បានចូលរួមនឹងហែក្បួនមាឃបូជាដល់ធឹកអធមមួយនៅភ្នំអត្រឹសឬហៅថាភ្នំឧដុង្គនៃខេត្តកំពង់ស្ពឺនៅថ្ងៃសៅរ៍ទី11កុម្ភៈអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាលោកសេងសុមនីមានប្រសាសន៍ថាពិធីបុណ្យមាឃបូជាដែលជាពិធីថ្នាក់ជាតិនាឆ្នាំ2017នេះក្រសួងបានរៀបចំឲ្យមានព្រឹត្តិការណ៍នេះឡើងនៅឯភ្នំអត្រឹសឬហៅថាភ្នំឧដុង្គដែលមានមនុស្សម្នាចូលរួមរាប់ពាន់
ចេតិយនឹងតំណងណាលងីនេះមានសូត្រមន្តទេសនាបន្តទៀតដែលមានរោងទឹះប្រចាំនៅនោះ5កន្លែងហើយព្រះអង្គធំធំលោកបានរៀបចំប្រថាបានលោកឲ្យជួយសំណុំរំទៅតាមដំណងរបស់ប្រថាបាផងដែរហើយយើងធ្វើពិធីប្រមពងជួងប្រកាសនេះអីហ្នឹងនៅក្នុងម្ដងហ្នឹងតំណង តាតងទៅនឹងព្រឹត្តិការណ៍នេះដែរនៅឯវត្តដំណាក់នៃខេត្តសៀមរាបព្រះសង្ឃព្រមទាំងរាជធានីភ្នំពេញផងបាននាំគ្នារាប់បាតព្រះសង្ឃចំនួន 500 អង្គព្រះភិក្ខុឈនឈឿនគ្រូសូត្រស្ដាំវត្តដំណាក់ខេត្តសៀមរាបមានថេរដីកាថាការប្រារព្ធពិធីបុណ្យមាឃបូជានៅឆ្នាំនេះប្រហាក់ប្រហែលឆ្នាំមុនៗដែរព្រះតេជគុណមានថេរដីកាថាក្បួនដង្ហែដែលមានរថយន្តតុបតែងលម្អដោយក្រណាត់និងផ្កាភ្ញីនិងមានដឹករូបពុទ្ធបដិមា ដែលតុបតែងដោយផ្កាស្រស់បានចាប់ផ្ដើមចេញដំណើរពីវត្តដំណាក់ឆ្ពោះទៅកាន់ដងផ្លូវសំខាន់ៗដោយមានភ្លេងប្រគំលីឡំជាមួយសម្លេងធម៌បន្ទាប់មកមានបាញ់កាំជ្រួចចំនួន 3 ដង ព្រះភិក្ខុឈនឈឿនបញ្ជាក់ថាព្យុហយាត្រាមានក្បួនដង្ហែចែកចេញជា 6 ផែនទី 1គឺមានរថយន្តភ្លេងពិណពាទ្យអ្នកកាន់បដាអបអរសាទរបុណ្យមាឃបូជាសាសានុសិស្សអ្នកកាន់ទង់ពុទ្ធសាសនាផែនទី 2រថយន្តព្រះអង្គត្រាស់ដឹងដែលតុបតែងដោយផ្កាស្រស់ព្រះសង្ឃកាន់ទង់សាសនាអ្នកកាន់បដាមាឃបូជា
แผ่นที่3คือรถยนต์ព្រះអគ្គសាវកឆ្វេងស្ដាំដែលមានអ្នកកាន់បដាមានគរុសិស្សចំនួន200នាក់ផែនទី4រថយន្តអង្គរព្រះចង្គមកែវសម្បត្តិនិមិត្តអ្នកស្លៀកពាក់ក្បិនបែបប្រពៃណីផែនទី5មានរថយន្តអង្គរព្រះពោធិព្រឹកនិងព្រះត្រៃបិដក หนึ่งแผ่นที่ประมุ่ยคือรถยนต์องค์กรประสาทไรระกระเทียดอาตีวัดตำหนักพวกเตอร์มุกมันตีเต้ตรงไอ้ตอนเติมสต็อปลาเต้นวัดสนามโมสเวียนวัดรีติโมยังคลองตึงนั้นบานยังวัดโมจำวัดตำหนักชลโจคลองเสียทางการวัดตำหนักเวงเป็นได้หมดดอลยังยังตามอีกทีจุดใดจุดชาแบบเนี่ยบูชีน่าอาคาดบันทีมีนใจเวงประชาอธิการวัดประสาทสระกันดาลจ้ะ ព្រះមហាធម្មមានលង្ការោព្រះដេចគុណច័ន្ទសុជនមានថេរដីកាថាដើម្បីអបអរសាទរពិធីបុណ្យនេះគឺមានកម្មវិធីរាប់បាតព្រះសង្ឃចំនួន100ពីរអង្គនិងហែក្បួនរថយន្តនិងគោយន្តពីវត្តឈ្មោះទៅទីរួមស្រុកប្រណិតព្រះឈ្មោះទៅស្រុកមង្គលបុរីរួចទៅទីរួមខេត្តបន្ទាយមានជ័យដែលមានចម្ងាយប្រមាណ100គីឡូម៉ែត្រនិងមានសម្ដែងធម៌ទេសនានៅពេលយប់ តើតោងទៅនឹងពិធីបុណ្យនេះព្រះដេចគុណក៏បានដាក់ផ្ទាំងប៉ាណូធំៗកាត់ខ្នល់ជាតិដើម្បីផ្សព្វផ្សាយអំពីអត្ថន័យនៃមេបូជា ดาวมาเย็นจับเจอหน้ารูปตามนี้แล้วมาด่าตัวอมอสามตัวอันโมตเนียบอนเวียดเป็นโบกี้เอาเราต้มต้มผมมวยเตี้ยงบ่เนื้อจระต่อไฟแป๊ดสีเตี้ยงจระเทอร์ไทยเป็นเรียสีเตี้ยงจระมาขัดบัดฟองสีเตี้ยงดาวรูปเรศมาตามตัวฟองหน้าเป็นจุดมือยี่สองขาเนื้อฟองเป็นจุดตามเรียสันดาน กระทรวงธรรมการศาสนาก็บานเจงศึกใดประกาศท่าในตามตีวัดอารามเนียก็มีเรียบจำปิธีบนเมียโบเชียนิดได้จันทร์ชมคายสุน้องอาซีเซไรพนมเปิง លោកនាងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូននៅក្នុងបាទយុនសមៀនពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទវិភាគនិងសេចក្តីរីការស្ដីអំពីតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើអ្វីខ្លះដែលអាចប៉ះពាល់ដល់គោលការណ៍នីតិរដ្ឋជីវប្រវត្តិសង្ខេបនៃការតស៊ូមតិរបស់អ្នកស្រីទេវនីសកម្មជនដីធ្លីតំបន់បង្កក់អត្តន័យនៃការប្រារព្ធពិធីបុណ្យមេបូជាដីស្រែចំការប្រជាពលរដ្ឋនៅខុំដាខេត្តត្បូងឃ្មុំ រងផលប៉ះពាល់ដោយសារគម្រោងធ្វើផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជានិងវៀតណាមហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី លោកនាងជាទីមេត្រីទោះបីជាកម្ពុជាប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកមានអំណាចកំពូលបីគឺនីតិបញ្ញត្តិឬសភានីតិប្រតិបត្តិឬរដ្ឋាភិបាលនិងតុលាការដែលស្ថាប័នធំទាំងបីមានតួនាទីត្រួតពិនិត្យការងារគ្នាទៅវិញទៅមកដើម្បីឲ្យមានតុល្យភាពអំណាចតាមគន្លងរបបប្រជាធិបតេយ្យដូចមានកំណត់ក្នុងរដ្ឋធម្មនុញ្ញក្តីប៉ុន្តែការអនុវត្តជាក់ស្ដែងមិនមានទេ គេឃើញតែប្រធានអំណាចនីតិរដ្ឋឬលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើរតួយ៉ាងសកម្មប្រើឥទ្ធិពលរបស់ខ្លួនពេលខ្លះផ្អែកលើអារម្មណ៍លុបលើស្ថាប័ននីតិបញ្ញត្តិនិងតុលាការតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើអ្វីខ្លះដែលអាចប៉ះពាល់ដល់គោលការណ៍នីតិរដ្ឋលោកជីវិតាមានបទពិភាក្សាអំពីរឿងនេះមួយរយៈពេលចុងក្រោយនេះគេឃើញកិច្ចការរដ្ឋមួយចំនួន ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រេចឡើងដោយផ្អែកលើអារម្មណ៍របស់លោកច្រើនជាងផ្អែកតាមគោលការណ៍ច្បាប់ដែលប្រការនេះអាចបង្កឲ្យកិច្ចការប្រទេសជាតិប្រែប្រួលឃ្លីងឃ្លួងទៅតាមភាពប្រែប្រួលនៃអារម្មណ៍របស់លោកដែរកិច្ចការមួយចំនួនដែលគេឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់សម្រេចផ្អែកតាមអារម្មណ៍ផ្ទាល់ខ្លួនឬកំហឹងរបស់លោកនោះរួមមានការចាប់មនុស្សដាក់គុកការលើកបន្ទប់អ្នកនេះអ្នកនោះហើយទាញទម
ក្រោយមកការពីចុងខែមិថុនាឆ្នាំ2016លោកនាយករដ្ឋមន្ត្រីផ្លាស់ប្តូរចិត្តបីដងក្នុងមួយថ្ងៃក្នុងរឿងតែមួយនោះគឺករណីឧត្តមសេនីយ៍ផ្កាយ3មុំស្រីមវណ្ណាដែលរងការចោទថាបានរំលោភច្បាប់ចរាចរណ៍នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនដែលពេលខ្លះសម្រេចកិច្ចការរត់ដោយយកFacebook ជាមូលដ្ឋាននោះបានប្រកាសដកដំណែងឧត្តមសេនីយ៍ផ្កាយ3មុំស្រីមវណ្ណា បម្រើការនៅក្រសួងមហាផ្ទៃដែលប្រាពាក្យមិនសមរម្យលើប៉ូលីសចរាចរណ៍លោកសោតកញ្ញា
ប៉ុន្តែបន្តិចក្រោយមកនៅព្រឹកថ្ងៃដដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តូរចិត្តដោយសរសេរថាឧត្តមសេនីយ៍ផ្កាយ3មុំស្រីវណ្ណានឹងដកពីតំណែងប៉ុន្តែឲ្យទៅធ្វើការផ្សេងនៅក្រសួងមហាផ្ទៃប្រសិនបើឧត្តមសេនីយ៍រូបនេះទទួលស្គាល់កំហុសបន្ទាប់មកគឺនៅល្ងាចថ្ងៃដដែលលោកនាយករដ្ឋមន្ត្រីលោកចិត្តម្ដងទៀតដោយសម្រេចប្រគល់តួនាទីដើមដដែលឲ្យឧត្តមសេនីយ៍រូបនេះឡើងវិញ ដោយលោកសរសេរថាពលិសចរាចរណ៍លោកសូតកញ្ញានិងឧត្តមសេនីយ៍មមស្រីវណ្ណាត្រូវរើគ្នាវិញហើយការផ្លាស់ប្តូរចិត្តមិនទៀងទាត់ឆាប់រហ័សបែបនេះត្រូវគេមើលឃើញថាជាការប្រើអារម្មណ៍ជាជាងប្រើគោលការណ៍ច្បាប់ជាធរមាននិងជាការរំលោភលើឋានានុក្រមអំណាចធ្វើឲ្យច្របូកច្របល់ពីព្រោះកិច្ចការនេះត្រូវក្រសួងមហាផ្ទៃជាអ្នកសម្រេចមុនមិនមែនជានាយករដ្ឋមន្ត្រីទេ ការដកចេញនឹងដាក់ចូលវិញទៅតាមអារម្មណ៍ឬកំហឹងនេះនៅមានទៀតបន្ទាប់ពីវិបត្តិនយោបាយនិងការចរចាគ្នារវាងគណៈបកធំទាំងពីរក្រោយការបោះឆ្នោតឆ្នាំ2013លោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិបានទទួលតំណែងជាអនុប្រធានទី1រដ្ឋសភានិងលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិជាប្រធានក្រុមសម្លេងភាគតិចរដ្ឋសភាដែលមានឋានៈស្មើនាយករដ្ឋមន្ត្រី នៅពេលត្រូវរើគ្នាទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីសុទ្ធតែប្រកាសថាដំណែងទាំងនេះគឺដើម្បីអត្ថប្រយោជន៍ជាតិនិងដើម្បីអាណត្តិបន្តបន្ទាប់ឬដើម្បីក្មេងចំនួនក្រោយប៉ុន្តែកម្ដៅនយោបាយចាប់ផ្ដើមកើនឡើងវិញនៅពេលមន្ត្រីនិងតំណាងរាស្ត្របប្រឆាំងបន្តរិះគន់រដ្ឋាភិបាលបកកាន់អំណាចជាពិសេសនោះគឺនៅពេលមានបាតុកម្មតវ៉ានៅប្រទេសបារាំងប្រឆាំងវត្តមានលោកនាយករដ្ឋមន្ត្រីហ៊ុនស
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចោទថាបកប្រឆាំងនៅពីក្រោយបាតុករទាំងនោះបានចេញបញ្ជាឲ្យមានបាតុកម្មនៅទីក្រុងភ្នំពេញទម្លាក់លោកកឹមសុខាពីតំណែងអនុប្រធានទី1រដ្ឋសភានេះអាចបញ្ជាក់ថាការបង្កើតឬប្រគល់តំណែងឲ្យលោកកឹមសុខាក្តីលោកសំរងស៊ីក្តីគឺដើម្បីលួងចិត្តមេបកប្រឆាំងទាំងពីរនឹងកូនចៅឲ្យឈប់រិះគន់ឬកាត់បន្ថយការវាយប្រហារទៅលើរដ្ឋាភិបាលជាជាងផ្អែកលើគោលការណ៍ ចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមធ្យោបាយឈ្មោះទៅសម្រាប់គោលដៅប្រហែលជាមិនសំខាន់ទេមានន័យថាប្រើប្រាស់វិធីណាក៏បានដែរឲ្យតែសម្រាប់បានលទ្ធផលឧទាហរណ៍ដើម្បីកាច់បំបាក់គូសត្រូវលោកនាយករដ្ឋមន្ត្រីបើកដៃឲ្យមានការផ្សព្វផ្សាយសម្លេងសន្ទនាឯកជនតាមទូរស័ព្ទដែលបានមកពីការលួចថតសម្លេងដោយខុសច្បាប់មិនថាឡើយកម្លាំងបាតុករមកពីប្រភពណាទេឲ្យតែលោកអាចប្រើបានលោកនាយករដ្ឋមន្ត្រីបានប្រើប្រាស់ទីហ៊
ដើម្បីទម្លាក់លោកកឹមសុខាពីឋានៈដឹកនាំរដ្ឋសភានិងបង្ខំឲ្យឃុំឃាំងខ្លួនឯងនៅទីស្នាក់ការប៉រອບខែនៅពេលនោះមួយម៉ាត់ណាក៏លោកនាយករដ្ឋមន្ត្រីនិយាយពីការអនុវត្តច្បាប់ទាំងអស់ហើយថាករណីលោកកឹមសុខាស្ថិតក្នុងសមត្ថកិច្ចតុលាការបន្ទាប់ពីហុំពាត់លោកកឹមសុខាមិនឲ្យចេញទៅណាជាងកន្លះឆ្នាំ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទំនងជាយល់ច្រឡំថាដល់ពេលអាចប្រើប្រាស់លោកកឹមសុខាក៏បានស្នើសុំព្រះមហាក្សត្រប្រទានការលើកលែងទោសដល់លោកកឹមសុខានៅដើមខែធ្នូឆ្នាំ2016ភ្លាមៗបន្ទាប់មកក៏លើកបន្ទប់លោកកឹមសុខាឲ្យធ្វើជាប្រធានក្រុមសម្លេងភាគតិចក្នុងរដ្ឋសភាជំនួសលោកសំរងស៊ីទោះជាយ៉ាងណាលោកកឹមសុខាត្រូវធ្វើអ្វីម្យ៉ាងជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាថ្នូរ ប៉ុន្តែល្បិចខ្ចីដែលសត្រូវវាយបំបាយសត្រូវរបស់លោកនាយករដ្ឋមន្ត្រីមិនបានជោគជ័យទេនៅពេលលោកកឹមសុខាមិនធ្វើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់មានប្រសាសន៍ថាកុំធ្វើឲ្យលោកខឹងឬប៉ះពាល់ដល់គណៈបកប្រជាជនកម្ពុជាពីព្រោះថាបើលោកខ្ញាល់ហើយលោកនឹងតាមទៅកំទេចដល់ទីជំរកចុងក្រោយរបស់ប្រជាមិត្តនៅពេលលោកកឹមសុខាមិនធ្វើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប្រែប្រួលភ្លាមៗបង្ហាញក
ដោយមិនដំអោះលោកក៏បានបញ្ជាឲ្យសមាជិកសភារបស់លោកបោះឆ្នោតលុបចោលប្រកាសសារសិទ្ធិ8នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាពីព្រោះប្រកាសនេះជាអ្នកបង្កើតតំណែងប្រធានក្រុមសម្លេងភាគតិចភាគច្រើនរដ្ឋសភាការប្រែប្រួលឆាប់រហ័សបែបនេះ ក៏អាចបញ្ជាក់ពីស្ថានភាពផ្លូវចិត្តមិននឹងណោឈលឬគោលការណ៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរលោកចៅប្រកាសសារសិទ្ធិ8នេះរួចហើយលោកនាយករដ្ឋមន្ត្រីនៅមិនទាន់បាត់ក្តៅស្លឹកត្រចៀកទេលោកក៏បញ្ជាឲ្យរដ្ឋសភាដែលចាំតែធ្វើតាមលោកនោះរៀបចំការប្រែច្បាប់គណៈបកនយោបាយឲ្យបានឆាប់
ដើម្បីកំណត់មិនឲ្យបុគ្គលមានទោសអាចធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយទៀតផង បំណងនៃវិសោធនកម្មច្បាប់នេះត្រូវគេមើលឃើញថាជាចេតនាបញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីដែលអាចឈានដល់ការរំលាយគណៈបកសង្គ្រោះជាតិនៅមុនពេលបោះឆ្នោតឃុំសង្កាត់ថែមទៀតទោះជាយ៉ាងណាការពនប៉ងបង្កើតច្បាប់មួយដើម្បីអនុវត្តលើបទល្មើសដែលកើតមានមុនច្បាប់ថ្មីនេះគឺផ្ទុយពីគោលការណ៍នីតិរដ្ឋអន្តរជាតិហើយក៏ខុសនឹងទម្លាប់ដែលកម្ពុជាធ្លាប់អនុវត្តកន្លងទៅដែរឧទាហរណ៍កាលពីឆ្នាំ 2010 រដ្ឋសភាបានអនុម័តច្បាប់ប្រឆាំងអំពើពុករលួយដែលមិនប្រតិសកម្មឬមិនអនុវត្តធាក់ថយក្រោយមានន័យថាច្បាប់ប្រឆាំងអំពើពុករលួយនោះមិនអាចអនុវត្តទៅលើបទល្មើសពុករលួយដែលបានប្រព្រឹត្តមុនពេលច្បាប់នោះកើតឡើងទេនិយាយពីតុលាការវិញត្រូវគេមើលឃើញថាជាឧបករណ៍ដ៏មានប្រសិទ្ធភាពរបស់គណៈបកកាន់អំណាច នៅក្នុងរដ្ឋធម្មនុញ្ញបើទោះជាតុលាការជាស្ថាប័នឯករាជ្យពីរដ្ឋាភិបាលប៉ុន្តែគ្មាននរណាម្នាក់អាចរួចខ្លួនទេប្រសិនបើលោកនាយករដ្ឋមន្ត្រីប្រកាសឲ្យចាប់ខ្លួននោះទោះជាអ្នកនោះជាអ្នកការពារសិទ្ធិមនុស្សការពារធនធានធម្មជាតិការពារដីធ្លីក៏ដោយថាអ្នកទាំងនេះចុះមិនមានអភ័យឯកសិទ្ធអាចចាប់ពេលណាក៏បានបើប្រព្រឹត្តបទល្មើសជាក់ស្ដែងប៉ុន្តែអ្នកដែលមានអាសិទ្ធិអត់ភ័យនេះដូចជាសមាជិកសភា ក៏ត្រូវបានចាប់ខ្លួនដែរដោយមិនចាំបាច់ទៅសុំដកអាសិទ្ធិអត់ភ័យនេះពីសភាជាមុនឲ្យស្របតាមរដ្ឋធម្មនុញ្ញទេដោយអះអាងថាជាបទល្មើសជាក់ស្ដែងពេលលោកនាយករដ្ឋមន្ត្រីចង់ចាប់អ្នកណាឃុំទោះជាគ្មានហេតុផលផ្លូវច្បាប់គ្រប់គ្រាន់ដោយករណីមន្ត្រីសិទ្ធិមនុស្សអាធកក៏លោកអាចចាប់បានព្រោះលោកមានតុលាការដែលរងចាំស្ដាប់បង្គាប់ហើយបើលោកសប្បាយចិត្តឬឃើញផលប្រយោជន៍នយោបាយលោកដោះលែងមកវិញ ដោយប្រើប្រាស់មហាក្សត្រដែលលោកអាចពឹងពាក់បានគ្រប់ពេលឲ្យប្រទានការលើកលែងទោសដោយករណីលោកមេឃុំសៀងចែតនិងលោកកឹមសុខាជាដើមដូច្នេះអាចនិយាយបានថាការចាប់ខ្លួននិងដោះលែងវិញក្នុងសំណុំរឿងមួយចំនួនមិនបានផ្អែកលើគោលការណ៍នីតិរដ្ឋទេតែផ្អែកលើអារម្មណ៍ឬផលប្រយោជន៍របស់លោកនាយករដ្ឋមន្ត្រីឯណោះវិញហេតុដូច្នេះហើយទើបក្រុមស្ត្រីបង្កក់ដែលជាប់លេខ1ខាងចេញតវ៉ា ប្រសិទ្ធនាមតុលាការកម្ពុជាដែលត្រូវអ្នកនយោបាយប្រើប្រាស់នេះថាជាតុលាការពេលេដែលអាចបញ្ជាពីចម្ងាយបានមិនមែនតែតុលាការទេដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចក្តោបក្តាប់បានសូម្បីតែរដ្ឋសភាដែលជាស្ថាប័នកំពូលនិងជាអ្នកបង្កើតរដ្ឋាភិបាលក៏លោកនាយករដ្ឋមន្ត្រីអាចកំងតាមចិត្តពលគឺសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានคล้ายជាប្រភពនៃច្បាប់ទៅហើយ ច្បាប់មួយចំនួនដែលរដ្ឋសភាបានបង្កើតនិងកែប្រែមិនបានផ្អែកតាមគោលការណ៍ប្រយោជន៍សកលទេប៉ុន្តែផ្អែកតាមអារម្មណ៍ឬការចង់បានយ៉ាងតក់ក្រហល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឧទាហរណ៍ការបង្កើតច្បាប់ធម្មនុញ្ញបន្ថែមឬហៅថាការបោះឆ្នោតជាកញ្ចប់បង្កើតក្បាលម៉ាស៊ីនដឹកនាំរដ្ឋសភានិងគណៈរដ្ឋមន្ត្រីក្នុងពេលតែមួយកាលពីឆ្នាំ 2009បង្កើតច្បាប់ឯកបុណ្ណភាពដើម្បីបង្ខំឲ្យសម្ដេចក្រមព្រះនរោត្តមរណរដ្ឋប្រធានគណៈបកហ៊ុនសែនពេជ្រឲ្យទាល់ច្រកហើយនៅក្នុងនីតិចុងក្រោយនេះបន្ទាប់ពីបរាជ័យមិនអាចបំបែកបំបាក់លោកកឹមសុខាពីលោកសំរងស៊ីបានតាមវិធីផ្សេងៗលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ផ្ទុះកំហឹងរហូតដល់គម្រាមរំលាយគណៈបកសង្គ្រោះជាតិតាមរយៈធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយបានដូចចិត្តកំហឹងរបស់លោកនាយករដ្ឋមន្ត្
ដែលបានធ្វើការលើសំណើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយបញ្ជូនទៅដល់រដ្ឋសភានៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2017នេះ ប្រទេសដែលប្រកាន់របបប្រជាធិបតេយ្យសេរីពហុបកប្រតតែគោរពព្រំដែនអំណាចរវាងនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការឧទាហរណ៍នៅសហរដ្ឋអាមេរិក បច្ចុប្បន្នកំពុងមានការតតាំងគ្នាផ្លូវច្បាប់រវាងតុលាការនិងប្រធានាធិបតីថ្មីលោកដូណាល់ត្រាំភ្លាមៗបន្ទាប់ពីឡើងកាន់តំណែងប្រធានាធិបតីលោកដូណាល់ត្រាំបានចេញបទបញ្ជាមួយចំនួនដែលត្រូវមនុស្សជាច្រើនយល់ថារំលោភរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកនិងប៉ះពាល់តម្លៃជាតិសាសន៍អាមេរិកកាំងបទបញ្ជាទាំងនោះរួមមានបំរាមិនអោយពលរដ្ឋពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7ចូលសហរដ្ឋអាមេរិករយៈពេល90ថ្ងៃ នឹងផ្អាកទទួលយកចូលជូនភៀសខ្លួនដែលសហរដ្ឋអាមេរិកបានសម្រេចទទួលយកហើយរយៈពេលមួយរយមកភៃថ្ងៃបញ្ជារបស់ប្រធានាធិបតីក៏ត្រូវស្ថិតក្នុងក្របខ័ណ្ឌច្បាប់ហើយអាចតវ៉ាបានដែរអ្នកដែលចេញមុខជំទាស់បទបញ្ជារបស់លោកដូណាល់ត្រាំមានរដ្ឋមន្ត្រីក្រសួងយុតិធធម៌ដែលបង្គាប់ទៅនគរបាលនិងសមត្ថកិច្ចផ្សេងទៀតមិនឲ្យអនុវត្តបទបញ្ជារបស់ប្រធានាធិបតីថ្មីរូបនេះដោយសំអាងថាវាបំពានរដ្ឋធម្មនុញ្ញសហរ
Look, Donald Trump, the Anta, but when she are born low, Gucci, Papa Yager, Bokjit, American, no, but no rotten drake or soon you to toward that perchang, no, plim plim die. Pontiman man mean tie rotten drake or soon you to toward day, that perchang him to have but when she are born look Donald Trump, ta coach bab no, Chow Crom Pitolaka compuls and rot amrig, Chow Crom Tolaka sahapuan, Nung Chow Crom Tolaka tam rot mujim noon, prompt them some magics appear and persevere, more peak and that pat perchita patai, Nung can that pat sat here and that rot robot look Donald Trump cloon ain, got tap bob with jeer about look, from loop rot the tom and wing die. Pachibon, look pertinent up the Donald Trump, ban padang uto, tow Tolaka compuls and rot amrig. But ទោះពីតុលាការជាន់ខ្ពស់បានចេញសេចក្តីសម្រេចឲ្យលោកចាញ់ក្តីរដ្ឋមន្ត្រីក្រសួងយុតិធធម៌នៃរដ្ឋមួយចំនួនប្រៀបធៀបមកកម្ពុជាវិញរដ្ឋសភាដែលមានតួនាទីតាក់តែងច្បាប់និងត្រួតពិនិត្យសកម្មភាពរបស់រដ្ឋាភិបាលដើម្បីធានាការគោរពរដ្ឋធម្មនុញ្ញនោះមិនដែលហ៊ានក្អកជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេពោលគឺលោកចង់បានច្បាប់អ្វីក៏បានហើយបើចង់និយាយ 5 ម៉ោងតែម្នាក់ឯងក៏ជួនបានដែររីឯក្រុមប្រឹក្សាធម្មនុញ្ញដែលមានតួនាទីពិនិត្យមើលធម្មនុញ្ញភាពនៃច្បាប់នោះមិនដែលរកឃើញក្រិតច្បាប់ចម្រងចម្រាស់ណាមួយផ្ទុយពីរដ្ឋធម្មនុញ្ញទេដោយគ្នានឹងប្រធានតុលាការកំពូលដែរប្រធានក្រុមប្រឹក្សាធម្មនុញ្ញគឺជាសមាជិកជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាមិនចម្លែកទេដែលតំណាងរាស្ត្របកកណ្ដាលអំណាចធ្វើតាមបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្លាមៗក្ន
ប្រជាជាតិអាមេរិកកាន់តែមានសិទ្ធិគ្រប់គ្រងជាតិថែមទៀតផងប៉ុន្តែអ្នកវិភាគមើលឃើញថាបើធ្វើវិសោធនកម្មមែនវាជាការរំលោភរដ្ឋធម្មនុញ្ញនិងផ្ទុយពីស្មារតីប្រជាធិបតេយ្យសេរីពហុបកច្បាប់គឺជាការសម្ដែងឆន្ទៈរបស់ប្រជារាស្ត្រមិនមែនជាការសម្ដែងឆន្ទៈរបស់បុគ្គលម្នាក់ឬមនុស្សវ័យក្រុមនោះទេ ទោះជាយ៉ាងណាគេអាចលើកជាចំណល់ថាតើអ្វីដែលប្រធានគណៈបកកណ្ដាលអំណាចបង្កប់ឲ្យសមាជិកសភារបស់ខ្លួនធ្វើនេះវានឹងបង្កើនឬទម្លាក់ប្រជាប្រិយភាពរបស់គណៈបកប្រជាជនកម្ពុជាក្តីស្រមៃរបស់ពលរដ្ឋកម្ពុជាចង់បានតុលាការមួយដែលស្អាតស្អំនិងឈរលើមូលដ្ឋានគតិយុត្តនិងចង់បានរដ្ឋសភាមួយដែលមិនមែនជាស្ថាប័នចាំប្រថាប់ត្រានោះអាចនឹងត្រូវរងចាំយូរទៀតពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានអាយុ63ឆ្ន
ដែលលោកនៅមានអាយុជិត40ឆ្នាំទៀតដូច្នេះអ្នកដែលចង់ទទួលបានតំណែងពីលោកកុំតាន់អាលសង្គមទោះជាយ៉ាងណាអ្វីអាចប្រែប្រួលហើយចិត្តរបស់បុរសខ្លាំងក៏អាចដូច្នេះដែរដើម្បីប្រជាជាតិខ្មែរចំនួនក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចប្រើប្រាស់ភាពខ្លាំងរបស់លោកនឹងយកពេលវេលាដែលនៅសល់ជិត40ឆ្នាំនេះប្រែក្លាយសង្គមកម្ពុជាឲ្យទៅជាប្រទេសមួយរុងរឿង សម្បូរសប្បាយមានន័យរត់ពិតប្រាកដនិងរំដោះរត់ដល់អភ័ព្វមួយនេះចេញផុតពីភាពប្រទូសរាយបែកបាក់ប្រជាគ្នាក្នុងចំណោមខ្មែរគ្នាឯងខ្ញុំជីវិតាអាស៊ីសេរីភ្នំពេញ លោកនាងជាទីមេត្រីសកម្មជនដីធ្លីតំបន់បង្កក់អ្នកស្រីទេវនីត្រូវបានអ្នកបង្កក់ជាច្រើនចាត់ទុកថាជាស្រីឆ្នើមក្លាហាននិងស្មោះត្រង់ជាមួយប្រជាពលរដ្ឋក្នុងសហគមន៍ខ្លួនអ្នកស្រីបានរងការចាប់ខ្លួនដាក់ពន្ធនាគារជាច្រើនលើកដោយសារតែសកម្មភាពតវ៉ាអហិង្សាកន្លងទៅអង្គការមួយនៅសហរដ្ឋអាមេរិកបានផ្តល់ពានរង្វាន់ដល់អ្នកស្រី ស្ងើចសរសើរចំពោះសកម្មភាពតស៊ូមតិយ៉ាងស្វាហាប់របស់អ្នកស្រីនៅប៉ុន្មានឆ្នាំចុងក្រោយដែលហ៊ានពុះពៀរមិនខ្លាចគុកច្រវាក់តស៊ូដើម្បីសិទ្ធិលំនៅឋានស្របច្បាប់ជូនសហគមន៍របស់អ្នកស្រីដែលត្រូវក្រុមហ៊ុនវិនិយោគសុខគូបំពេញសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសំណងអំពីជីវប្រវត្តិសង្ខេបនិងការតស៊ូមតិរបស់អ្នកស្រីទេវនីដូចតទៅ អ្នកស្រីទេវនីបានចាត់ទុកថាការដែលរដ្ឋាភិបាលឃុំខ្លួនគាត់ដាក់ក្នុងពន្ធនាគារលើកនេះគឺយករូបគាត់ធ្វើជាទីស្គាល់នយោបាយតែប៉ុណ្ណោះខ្ញុំជារាជសម្ញខ្ញុំមានឋានៈបន្តាជាអ្នកក្រីក្រក្រៅទៅតស៊ូទៅតាមបាត់យុទ្ធសាស្ត្រនៅក្នុងសហគមន៍មកតខ្ញុំការពារផ្ទះទាំងនេះនឹងចិត្តសោកនឹងសង្គមគឺខ្ញុំក៏មានតម្លៃខ្លួនដែរណាឲ្យលោកយកមកធ្វើជាទីស្គាល់ដើម្បីជាស្គាល់ឬបញ្ញានយោបាយឲ្យលោកក
ក្នុងបន្ទប់រោងចាំនៅឯតុលាការកំពូលបន្ទាប់ពីចៅក្រមប្រកាសចរានចោលបណ្ដឹងសារទុកសុំនៅក្រៅឃុំកាលពីថ្ងៃទី23ខែមករាអ្នកស្រីទេពនីចាប់ផ្ដើមចេញមុខតវ៉ាបញ្ហាដីធ្លីនៅតំបន់បង្កក់ប្រមាណ7ឆ្នាំហើយបន្ទាប់ពីសហគមន៍នេះរងការធ្វើទុកបុកម្នេញដោយក្រុមហ៊ុនស៊ូកាគូអភិវឌ្ឍតំបន់បង្កក់ផ្ដល់សំណងមិនសមរម្យនិងបណ្ដឹងអ្នកភូមិចេញពីលំនៅឋានយកគ្រឿងចាក់ឈូឆាយកំទេចផ្ទះនិងបូ
ដោយជាសាលារាជធានីផ្ទះនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋសភាក្រសួងយុទ្ធធម៌និងសហភាពអឺរ៉ុបជាអាតនៅពេលចេញតវ៉ាម្ដងម្ដងអ្នកស្រីនិងស្ត្រីដទៃទៀតតែងរងរបួសប្រវាយប្រតាប់ដោយសន្តិសុខសាលារាជធានីភ្នំពេញបំបែកហ្វូងអ្នកតវ៉ាបង្ក្រាបនិងចាប់បោះទៅក្នុងរថយន្តបញ្ជូនទៅស្នងការឲ្យធ្វើកិច្ចសន្យាបញ្ឈប់ការតវ៉ាជាដើមតែធ្ងន់ធ្ងរជាងនេះទៅទៀតពួកគាត់ត្រូវឃុំខ្លួនក្នុងពន្
ដែលបានរួមទាំងអ្នកស្រីទេវនីផងឲ្យជាប់ឃុំអរិយៈពេល 34ថ្ងៃពីបទរំលោភកម្មសិទ្ធិសាធារណៈនិងប្រឆាំងមន្ត្រីរាជការសាធារណៈ ចំណែកនៅចុងឆ្នាំ2016មកដល់បច្ចុប្បន្នអ្នកស្រីកំពុងស្ថិតនៅក្នុងការឃុំខ្លួនក្រោមបទចោទថាបានប្រើអំពើហិង្សាមានស្ថានទម្ងន់ទោសលើសន្តិសុខសណ្ដាប់ធ្នាប់សាលាខណ្ឌដូនពេញ២នាក់ការចោទប្រកាន់នេះគឺជាសំណុំរឿងដែលតុលាការទើបតែសាររើថ្មីៗនេះជំវិញការរារាំងរបស់សមត្ថកិច្ចមិនឲ្យចូលទៅជិតផ្ទះនាយករដ្ឋមន្ត្រីហ៊ុនសែនតាំងពីថ្ងៃទី13ខែមិនិនាឆ្នាំ2013ដល់កាលនោះពួកគាត់មានបំណងស្នើឲ្យលោកហ៊ុ
នឹងទាមទារឲ្យដោះលែងសកម្មជនដីធ្លីលោកស្រីយ៉ាវបុប្ផា ការជាប់ពន្ធនាគាររបស់អ្នកស្រីទេវនីពេលនេះគឺជាលើកទី4ដោយមិនគិតការតវ៉ាកន្លងមកដែលអាជ្ញាធរចាប់ឃុំខ្លួននៅស្នងការនគរបាលរាជធានីភ្នំពេញរាប់ភ្លេចនោះថ្លែងទាំងទឹកភ្នែកចេញពីបន្ទប់រងចាំនៅឯតុលាការកំពូលក្នុងសម្លៀកបំពាក់អ្នកទោសអ្នកស្រីទេវនីបានរៀបរាប់ថាសំណុំរឿងចោទប្រកាន់គាត់ថាប្រើអំពើហិង្សាគ្រាន់តែជាលេសរបស់អ្នកនយោបាយពលគឺគណៈបកកណ្ដាលអំណាចឃុំខ្លួនអ្នកស្រីដើម្បីដាក់គំនាបលើគណៈប
ពេលចេញតវ៉ាម្ដងម្ដងអ្នកស្រីតែងហ៊ានរិះគន់ឥតសំចៃមាត់ពីភាពអសកម្មរបស់អាជ្ញាធរក្នុងការដោះស្រាយដីធ្លីអ្នកបង្កកកាលពីខែមិថុនាឆ្នាំ2013អ្នកស្រីត្រូវបានអង្គការ Voice បន្ទាប់ពីត្រឡប់មកពីសហរដ្ឋអាមេរិកវិញភ្លាមអ្នកស្រីនិងអ្នកភូមិ7នាក់ត្រូវតុលាការប្រើប្រាស់ច្បាប់ចរាចរណ៍ផ្លូវគោកសម្រាប់ឃុំខ្លួនពីបទប្រើមធ្យោបាយធ្វើឲ្យស្ទះចរាចរណ៍ដាក់ទោសឲ្យជាប់ឃុំ6ខែដោយសារតែពួកគេតវ៉ាបាត់ផ្លូវនៅមុខសាលាក្រុងភ្នំពេញ ប៉ុន្តែសំណុំរឿងនេះត្រូវបានប្រាំហាក់សាត់ព្រះរាជទានលើកលែងទោសដោយពួកគេបានអនុវត្តទោសជាង3ខែប៉ុណ្ណោះមិនយូរប៉ុន្មានផង បន្ទាប់ពីមានព្រឹត្តិការណ៍ឃុំខ្លួនមន្ត្រីសមាគមអាតហុកបួនរូបនិងមន្ត្រីកោជបលោកនីចរិយានិងមានអំពើឃាតកម្មលើលោកបណ្ឌិតកែមលីអ្នកស្រីនិងស្ត្រីសហគមន៍ដីធ្លីបានធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅឬហៅថាប្លែកម៉ាន់ដេដែលជាសកម្មភាពតស៊ូមតិមួយទៀតពាក់អាវខ្មៅរៀងរាល់ថ្ងៃច័ន្ទទាមទារអរដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំនិងរកយុត្តិធម៌ឲ្យបណ្ឌិតកែមលី អ្នកស្រីនឹងសកម្មជនដីធ្លីមួយរូបទៀតគឺលោកស្រីបូសុភាបានជាប់ទោសពីបទប្រមាថហើយត្រូវឃុំខ្លួនអស់មួយសប្តាហ៍អ្នកស្រីទេវនីមានវ័យ36ឆ្នាំជាកូនទី5ក្នុងចំណោមបងប្អូនប្រុសស្រី9នាក់គាត់បានរៀនត្រឹមថ្នាក់ទី7កើតនៅភូមិកំពង់ត្រាចស្រុកកំពង់ត្រាចខេត្តកំពតគាត់មានឪពុកម្តាយជាកសិករ ទេវនីបានរៀបការនៅអំឡុងឆ្នាំ2003ជាមួយអ្នកក្រុងភ្នំពេញ
ក្រោយពីរៀបការម្ដាយក្មេករបស់គាត់បានឲ្យដីធ្វើផ្ទះរស់នៅតំបន់បង្កក់ដែលពួកគេមានកូនពីរនាក់ជាចំណងអាពាហ៍ពិពាហ៍កូនស្រីច្បងមានអាយុ13ឆ្នាំនិងកូនប្រុស នៅខាងក្រៅផ្ទះមានបាត់ផ្ទាំងរូបថតធំដែលមានរូបអ្នកស្រីស្លៀកពាក់ឯកសណ្ឋានអ្នកទោសដៃជាប់ខ្នោះនៅតាមជញ្ជាំងនៅក្នុងផ្ទះរបស់អ្នកស្រីទេវនីមានតាំងរូបថតមានផ្ទាំងបដាជាច្រើនអំពីសកម្មភាពដែលនាងបានចូលរួមតវ៉ានិងរូបភាពអំពីសកម្មភាពសមាជិកប្រាអំពើហិង្សាវាយប្រជាប្រដ្ឋនាពេលកន្លងមករូបថតទាំងនោះប្រឡាក់ដោយធូលីសម្បុកពេញពីងឯសម្ភារៈនៅក្នុងផ្ទះមួយចំនួនត្រូវបានកោទុកក្នុងសភាពងងឹតឬ ឯទីតាំងម្ខាងទៀតដែលសហគមន៍ធ្លាប់តែជួបប្រជុំគ្នាកាលពីទេវនីនៅក្រៅឃុំនាពេលកន្លងទៅមានកតដោយគ្រឿងសំណង់បាក់បែកចានឆ្នាំងរប៉ាត់រប៉ាយមានតុចាស់ដាក់ចង្ក្រានហ្គាសតូចមួយសម្រាប់ធ្វើម្ហូប ស្ត្រីមេម៉ាយវ័យ60ឆ្នាំដែលជាម្ដាយរបស់ទេវនីគឺលោកស្រីស៊ីហៀបក្នុងទឹកមុខស្រងោតស្ងាត់កំពុងធ្វើម្ហូបបណ្ដើររៀបរាប់ទាំងក្តុកក្តួលថា គាត់មើលថែផ្ទះសម្បែងនិងទទួលបន្ទុកចិញ្ចឹមកូនៗរបស់វ៉ានីដោយបានប្រាក់បន្តិចបន្តួចពីមុខរបរលៀងម៉ូតូជាមួយកូនប្រុសរបស់គាត់ម្នាក់ទៀតលោកស្រីបង្ហើបថាប៉ុន្តែនៅប្រមាណខែចុងក្រោយនេះគ្រួសាររបស់នាងបានបែកបាក់គ្នាទៅហើយក្នុងអំឡុងពេលកូនគាត់នៅក្នុងពន្ធនាគារចៅស្រីរបស់គាត់ត្រូវវះកាត់ពោះវៀនខ្នែងចំណែកចៅប្រុសក៏ទើបតែចេញពីមន្ទីរពេទ្យដែរហើយពួកគេរៀនមិនបានជាប់លាប់និងមិនបានដិតដល់ដូចមុនន
មួយទៀតនោះកូនស្រីច្បងរបស់វណ្ណីមានជំងឺប្រចាំកាយដែលត្រូវប្រើប្រាស់ថ្នាំជារៀងរាល់ថ្ងៃចាប់តាំងពីនាងនៅជាទារកមកម្ល៉េះ ปัญหาในห้ายดัตเฟอร์เอาไอเตวันนี้ในขนมปนตเนกี้มีนจัดอันเตซ่าช่องบ้านเสรีเพียบลูกเสรีอัมเปียวเนียวอารัฐาพิบาลปีนัดเมื่อสมนมเรื่องนี้กันลองมกมีนตายซันดิศกเวียบังกราบปุกกวัดสบใบตาลูกเสรีปตัวหนึ่งเนี่ยบังกะก็ทรวบรองครัวได้ปนไปขมีนซันดิศกนามเนี่ยตัวตัวเลยโอ้มึงรองศกนามมือบัดกลางโกนชื่อนามมือบัดบังครัวซาปัดปราเนี่ย มุดโคลนออกน้องกบยังส่งเปลวเนี่ยเราถึงได้หุ่นใส่นะลูกช่วยเราเล่นโกงทำไมง้อโกงเนี่ยร่วมตกวิจเนียคลั่งนะเพราะพระโกนโกงชื่อเหมือนมันมาเมื่อไทยโกนเต้สมดังเนี่ยมันเด็ดวันนี้หุ่นใส่หนักต้นลูกช่วยลูกเกียร์สตรายลูกเนี่ยได้นะลูกไอ้ดังให้พระโกนหรือไม่พระได้หรือไม่ลูกไอ้ย้อนนะสมลูกช่วยช่วยดังเล่นโกงทำไมไม่ง้อโกงอ่ะมันช่วยเขาเต้อ่ะมันตามเปิ้ลหุ่นใส่เลยสั่นหรือสก ไอ้นาเดอเมนเต้โกนยมเกียรติไทรนี่จะเปียกที่เจ้าประการโกนยมเต้ทรงอันใดลูกช่วยอยู่จุดท้อไอ้พ้องกัญญาทรงสไลเลียบได้เชียร์สตรีขนงสะกมรูปได้ไปแต่ต่อสู้มันเตะหนึ่งดาวต่อว่าเฉยมวยเนี่ยสไลเตบันนี้ขนงเรื่องใดทีนี้บ้านกัดสมกอลทานเนี่ยสไลเตบันนี้เมียนอัตจักรคลาหันสมอตรังหนึ่งเมียนการเล็บบังขนงโกลบ่มน้องเตรียมเตี้ยยุติท้อนั่งดำนาสไลใดทีดำบอลบังเกาะ ได้เปิดคลาสในสไลต์ต่อว่าสเตอร์แต่ขมิ้นใบตัวตีนพองบัตรสัญชีกวัดมันเมียนชั้นแตะมวยดอลอเต้ให้จิบปุ๊บเนี่ยมันอาจจะเวการจะมวยกวาดบานเองปนตายโดยซาเนี่ยสไลต์เตปันนี้คือเชี่ยมันนึกเหมือนเนี่ยได้เมียนชั้นแตะคู่ให้เวการได้สมัครร้องชั้นแตะกวาดคือประกอบได้สุดชีวิตทอสำหรับผู้ยังต่อเนี้ยก็เตอร์ทาบัตรสัญชีเนี่ยสไลต์เตปันนี้คือเชี่ยบอกโก้เหมือนเนี่ยได้ประกอบได้ทั้งซานุให้เชี่ยมันอาจจะตัวบานกาบอชนาความเตอร์ปีไปเชี่ยประวั
ក្រុមហ៊ុនបង្កក់ដែលនៅសេសសល់ជាងដប់គ្រួសារទៀតប៉ុណ្ណោះទទួលបានប្លង់កម្មសិទ្ធិផ្ទះសម្បែងគ្រប់គ្រប់គ្នាក្នុងចំណោមពលរដ្ឋជាង7000គ្រួសារដែលបានទទួលប្លង់កម្មសិទ្ធិហើយនោះ Fuck.
ចានីខ្ញុំខែសុនងអាស៊ីសេរីភ្នំពេញ លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីឲ្យតែដល់ថ្ងៃទី15កើតពេញបរមីខែមិថុនាម្ដងពុទ្ធសាសនិកតែងតែនាំគ្នាប្រារព្ធពិធីដ៏ធំមួយគឺបុណ្យមាឃបូជាពិធីនេះគឺជាឱកាសឲ្យពុទ្ធសាសនិករំលឹកដល់ព្រឹត្តិការណ៍សំខាន់ៗមួយចំនួនដែលបានកើតឡើងក្នុងសម័យពុទ្ធកាលបានអ្នកស្រីសុជីវីរាយការណ៍អំពីអត្ថន័យនៃការប្រារព្ធពិធីមាឃបូជាដូចតទៅ ពិធីបុណ្យមាឃបូជាជាទូទៅត្រូវពុទ្ធបរិស័ទឬអ្នកកាន់ពុទ្ធសាសនាប្រារព្ធធ្វើនៅតាមទីវត្តអារាមឬមួយធ្វើនៅឯព្រះសក្យមុនីចេតិយជាទីតម្កល់ព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធអ្នកសិក្សាស្រាវជ្រាវផ្នែកពុទ្ធសាសនាបញ្ជាក់ថាថ្ងៃមាឃបូជាគឺជាព្រឹត្តិការណ៍សំខាន់នៅក្នុងព្រះពុទ្ធសាសនាឬការដល់អស់ចាមួយដើម្បីរំលឹកដល់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូការទ្រង់នៅមានប្រជន
ខេត្តសៀមរាបព្រះអង្គមានថេរនិកាថាថ្ងៃមិបូជាគឺរំលឹកទៅដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ដាក់អាយុសង្ខារពីពិធីការដែលព្រះអង្គដាក់បញ្ជូនអាយុសង្ខារបានកំណត់ថ្ងៃបរិនិព្វាននៅពេលដែលមានបានមរតនីព្រះអង្គក៏បានទទួលយកព្រមជាមួយនឹងយើងអញ្ចឹងនៅ ในท้ายที่สุดพระพุทธมุ่งประเด็นเปลี่ยนประเด็นประคุณชดเชื้อเมียนเทระดิกาบรรทออนทางไงมีโบชีก็จิตไงรมลึกตะดับไปได้ประพุทธตะอังสมได้เนื้ออาวาสบาติเมาส์ประเทศดาวประปิโคสังจิอารหันเตียงไม่ป้อนปีรอยหาสับอังได้บ้านมังโจรวมขนมจัตุรงสันนบาตไอ้ลูกอังตรงสมได้อาวาสบาติเมาส์ปุกานาเคลื่อนได้บอังนึกเส้นกาจังสมได้บาติเมาส์จังทูปุ่นอีกเขา มาปันเพื่อรหันมาปันปีรอยหาสับอังก็ไปเก็บเรือหันแค่นาทรบลูกนิมนต์มาได้มันจำได้นิมนต์เลยมันนิมนต์ดอลเปลี่ยมการประชุมจัตุรงค์สันนบาตชิกาดอกจ้าปีพรุกาประชุมนู้คือประกอบได้องบุญได้รูมิ้นองตีมุ้ยคือเปนุจิตไงอุปาสตเซลมิ้นประจันปิงวงไงดับรามการจิตไงปิงบอรมัยขนงไข่เมียองตีปีคือแปรปิโคสังสาวะได้บ้านมาโจรวมขนงจัตุรงค์สันนบาต เตียงมวยปอนปีรหาสัมอังนุคือบ้านนิมนต์หมอกปิดตื้อเตียงบุญด้านเป็นบ้านกำลัดเปลือกเนื้อหรือกรอบดอนดำเนินนัดตุกชีมวยเนื้อปีมุนหลายก็สลับแต่ดอนไงนุบ้านนิมนต์หมอกพร้อมพรมเนื้อแต่มาดองอังติใบคือพระภิกขุสร้างเตียงอัมบาลมานุสัตว์สร้างแต่ชีพระอรหันต์หรือชีบกโก้ได้บ้านประจ่าลูกเพะตุสะมูหะก็จะเนื้อสำหรับบ้านในจุดในดังปุงปัวขนมพระพุทธศาสนาจำในตีบุญ คือแปรพิโคสร้างเตียงมวยป้อนปีรอยหาสัมอังนุสตัจีไอแหะพิโคแตงออกเหนียคือจะแปรพิโคได้บำบูรณ์ล้างได้แปรสมาสัมปุตตะตัวหายเปลี่ยนบำบูรณ์นุคือมีนสบองใจโป้บานประกอบล้างได้ไอแองหายกากัดเกาเสาะเกาปุกมอดปุกจงกาก็การล้างได้ไอแองได้ได้อำนาจในบ่อนบารมีระบอบแปรพิโคสร้างติงนุได้บ้านสันสัมตุกมอกจีจรานจีดขนมทั้งไงประรบปีที่บนมิบูเชียนี้ พุทธศาสนิกในกัมพูชาเพียรจรานทวีจังหันดับใบประกันประสังในตามวัดอารามเนียสรอบครีนี้พุทธบริษัทในตามวัดอารามมวยจำนวนก็บ้านหนังหายขบุญดับบังหันกลุ่มนู้ได้ในเจ้ปิดพุทธประวัติเนศศาสนาในพระพุทธศาสนาบ้านเป็นเจ้าปราบได้ท่าการประรบปิธีบนมีบูชีได้พุทธบริษัทปัจจุบันฟื้อคือดับใบรุมเลิกดับแปรมหาการนาติคุณระบอบพระสัมมาสัมพุทธคือจิกาบูชีได้มันเมนสำดาวดอกกาได้ยกตายจังหันเตอร์ประกันประสังในวัดนุตี การบูชีดาวสำคัญในครั้งที่มีบูชีคือพุทธบริษัทแต่งอ๋อก็ใบกรบตามประปุตอวาสมีโดยเชียน้อมคณิตศาสตร์รูมิ้นสัลปรัมหนึ่งสัลปรัมใบจิตด้ามลางเตอร์กราปีนี้เนศศาสตร์ในประปุตศาสนาก็บ้านนายน้อมถาพุทธศาสนิกก็ใบน้อมคณิตปะเด็ดบัตทอปิปัสนากรรมฐานหนึ่งจำร้านเมตตาเพียวนิพองนำใบอุตตุกุศลพอบนเตียงอับบาลมานิจูนดาวบุปการีชนเมียนเมตตาใบดาจิโดนจิตตา นั่งสับสัตว์แต่งอ้อไอ้บ้านเนอร์สิกได้ซอกปีเซ่ไอ้บ้านแต่ดอมมนุษย์ตูเตอร์ขนงสังคมชีดได้สับทั้งไงกำปองจูปัญหาหลุมบะภายในนโยบายมีอำเภอหังสาจิตดามคือส่งไอ้บ้านสบายตีปัญหานี่หนึ่งบ้านโจสมรงค์นี้หลังวิ่งดับไม่รวมขณีก่อสร้างกัมพูชีอเมียนซอกซัมเตพีฟนั่งจำรานรงเรื่องต่อเติมหมก
នាងខ្ញុំសុជីវីអាស៊ីសេរីភ្នំពេញ លោកនាងជាទីមេត្រីប្រជាពលរដ្ឋនៅឃុំដាស្រុកមេមត់ខេត្តត្បូងឃ្មុំជាច្រើនគ្រួសារលើកឡើងពីផលប៉ះពាល់ដីស្រែចម្ការដោយសារគម្រោងធ្វើផ្លូវខ្សែក្រវ៉ាត់ព្រំដែនកម្ពុជា-វៀតណាមពីសំណាក់រាជរដ្ឋាភិបាលខ្មែរដោយសារចម្ការរបស់ពលរដ្ឋខ្លះគឺប៉ះពាល់មួយចំណែកហើយខ្លះទៀតគឺប៉ះពាល់ទាំងស្រុងតែម្ដងលោកសូតសុខធនារាយការណ៍ព័ត៌មាននេះអមដោយសម្លេងរៀបរាប់និងយំសោករបស់កសិករ ចង់ស្នើថាអោយរុញទេមកត្រឹមគេយួររុញនឹងបានហើយកុំអោយចូលដល់ដីខ្ញុំជ្រៅពេកបើដល់ដីខ្ញុំទាំងអស់យើងខ្ញុំបានអីធ្វើចំពោះខ្ញុំនេះខ្ញុំបានអីធ្វើបើគេនេះខ្ញុំអោយសុំស្នើទេរុញមកត្រឹមគេរុញគេធ្វើផ្លូវនោះក៏ត្រឹមគេរុញនោះទៅបានហើយខ្ញុំសុំទេប៉ុណ្ណឹងទេបើយួរមកដល់ប៉ុណ្ណឹងទៀតខ្ញុំអត់មានអីធ្វើស៊ីមែនសម្រាប់ពីក្តីបារម្ភខ្លាចបាត់បង់ដីចម្ការពីសំណាក់ប្រជាកសិករនៅឃុំ
ដែលមានខ្សែក្នុងទឹកដីខ្មែរចម្ងាយពី30ទៅ50ម៉ែត្រពីបង្គោលព្រំដែន ប្រជាកសិកររីករាយចំពោះគម្រោងអភិវឌ្ឍន៍របស់រាជរដ្ឋាភិបាលប្រសិនបើគម្រោងនោះមិនបណ្ដាលឲ្យពួកគាត់ទឹកភ្នែក ហើយប្រសិនបើគម្រោងនោះប៉ះពាល់ប្រជាពលរដ្ឋរាជរដ្ឋាភិបាលត្រូវដោះស្រាយជូនពួកគាត់ជាមុនពលរដ្ឋនៅឃុំដាមួយរូបអ្នកស្រីសុកពៅមានប្រសាសន៍ទាំងអ៊ូលដើមកោះថាដីរបស់គាត់ចម្ងាយពីបង្គោលព្រំដែនជាង100ម៉ែត្រប៉ុន្តែអាជ្ញាធរបស់បង្គោលក្នុងដីចម្ការម្រេចរបស់អ្នកស្រីដើម្បីរៀបចំធ្វើផ្លូវក្រវ៉ាត់ព្រំដែនគឺស្ទើរតែអស់ដីគាត់តែម្ដងអ្នកស្រីបញ្ជាក់ថាចម្ការម្រេចរបស់អ្នកស្រីទើបនឹ
ប្រកបការលំបាកបោះបកូលដែងខាងខ្មែរយើងនឹងបោះឡើងធ្វើព្រំដែនក្បាត់នឹងចូលទៅក្នុងចំការអាមេរិកនឹងវាដល់14ជួរនៅសល់តែខ្ញុំនឹងសល់តែ8ជួរទេវាចូលច្រើនណាស់បានអញ្ចឹងខ្ញុំសូមអំពាវនាវដល់សម្តេចហ៊ុនសែនលោកជំទាវជួយកូនចៅផង ផ្លូវដែលធ្វើនៅតាមខ្សែបន្ទាត់ព្រំដែននៅឃុំដាពេលនេះត្រូវបានរាជរដ្ឋាភិបាលចាប់ផ្ដើមឈូសឆាយការពីថ្ងៃទី4កុម្ភៈផ្លូវនោះពលរដ្ឋអះអាងថាអាជ្ញាធរនិងកសាងទំហំ22ម៉ែត្រប៉ុន្តែការឈូសឆាយកន្លងមកគឺមានទំហំ6ទៅ7ម៉ែត្រប៉ុណ្ណោះនិងមិនទាន់យកជាផ្លូវការនៅឡើយអាជ្ញាធរបានបោះបង្គោលដែលមានបាញ់ថ្នាំពណ៌ក្រហមនៅក្នុងដីចំការម្រេចរបស់កសិករដោយចំការខ្លះមានបង្គោល3ខ្លះមានបង្គោលចំ
ដីគ្រួសារ កសិករ មួយ រូប ទៀត លោក សូ សាវឿន មាន ប្រសាសន៍ ថា ដី របស់ លោក នៅ ក្បែរ ព្រំដែន ជាង 6 ហិកតា នឹង អាច ប៉ះពាល់ ទាំង ស្រុង ប្រសិន បើ អាជ្ញា ធរ ឈូស ឆាយ តាម បង្គោល ពណ៌ ក្រហម ដែល អាជ្ញា ធរ វៀតណាម ទើប តែ កំណត់ ឲ្យ នោះ ប្រភព ដដែល បញ្ជាក់ ថា អ្នក ភូមិ មិន បាន ដឹង ទេ ចំពោះ គម្រោង ធ្វើ ផ្លូវ ក្រវ៉ាត់ តាម ព្រំដែន ពេល នេះ ស្រាប់ តែ ឃើញ កង កម្លាំង វិស្វកម្ម ចូល ឈូស ឆាយ តែ ម្ដង លោក បារម្ភ ចំពោះ គម្រោង នេះ ពីព្រោះ បច្ចុប្បន្ន ប្រជាពលរដ្ឋ នៅ ភូមិ របស់ លោក ពឹង ផ្អែក ទៅ លើ ដំណាំ រិច ឬ ដំណាំ កៅស៊ូ ប្រសិន បើ គេ ឈូស ឆាយ អស់ គឺ គ្មាន ប្រាក់ សង បំណុល ធនាគារ មិន ខាន ខ្ញុំ អត់ ដឹង ថា ប្រមាណ អី ប្រមាណ ទេ បង មិន គ្រាន់ ថា អដែង ពេល ឈូស ភាសា មុន នោះ គេ ឈូស តាម អដែង ខាង ត្បូង រិច ដល់ ឥឡូវ ទៅ ជា គេ ដាក់ អដែង ខាង ជើង រិច វិញ ខ្ញុំ ដូច ឆ្ងល់ ដែរ នេះ ហើយ ឈូស ឆាយ ដូច ឆ្ងល់ ដែរ ខ្ញុំ ដូច ឆ្ងល់ ថា ឈូស ឆាយ ដូច ម៉េច អញ្ចឹង ខ្ញុំ ចង់ ដឹង ថា រាជ រដ្ឋាភិបាល របស់ យើង គេ ធ្វើ ហើយ បើ នេះ ខ្ញុំ អរគុណ ណាស់ ដែល គេ ឈូស តាម អដែង រាល់ ថ្ងៃ ហ្នឹង ប៉ន្តែ គ្រាន់ តែ ឥឡូវ ដល់ ពេល យួន វា មក ដាក់ អដែង ខាង ជើង ណា ទៀត ខ្ញុំធ្វើម៉េចបាទបកគោលផ្លូវក្រវ៉ាត់តាមព្រំដែននៅឃុំដាដែលរាជរដ្ឋាភិបាលកំពុងសាងសង់ពេលនេះគឺមានប្រវែង 2 ទៅ 300 ម៉ែត្រ ប៉ុណ្ណោះ ពីផ្លូវជាតិលេខ 7 ពលរដ្ឋមួយរូបទៀតអាស្រ័យផលសុភ័ក្រឆ្ងល់ថាហេតុអ្វីបានជាគម្រោងធ្វើផ្លូវក្បែរព្រំដែនរាជរដ្ឋាភិបាលមិនបានកសាងនៅជាប់បង្គោលព្រំដែនដែលរដ្ឋបានកំណត់រួចទៅហើយនោះបែរជាកសាងនៅក្នុងដីចម្ការម្រេចរបស់ពលរដ្ឋទៅវិញ ហើយបោះថាយកតែ20ម៉ែត្រឥឡូវចង់100ម៉ែត្រទៅដល់មរិទ្ធវិជាជនហើយចង់ឲ្យរដ្ឋាភិបាលឆ្លាក់លើនឹងមកជួយដោះស្រាយអបជាជនកុំឲ្យគ្នាពងរងទុកណាព្រោះថ្ងៃហើយយំផងស្រែកផងដោយសារយកលុយអង្គការមកធ្វើដំណាំមរិទ្ធដល់ពេលគេថាយកដីឈូសឆាយយើងគ្នាបានលុយអីសងជំទប់ទី 1 ឃុំដាលោកធីប៊ុនហៈមានប្រសាសន៍ថាអាជ្ញាធរមូលដ្ឋានបានដឹងអំពីគម្រោងឈូសឆាយផ្លូវនេះគឺ5ថ្ងៃមុនការឈូសឆាយប៉ុណ្ណោះ ប៉ុន្តែលោកបញ្ជាក់ថាឲ្យតែកសិករដែលមានដីនៅក្បែរព្រំដែនគឺប៉ះពាល់ទាំងអស់
ក៏យើងនិយាយថាអីកងទីសកម្មនេះឲ្យទីឡើងទីបានទីខ្លះហ្នឹងបាទហើយយើងនិយាយទៅយើងបានឲ្យជឿគ្នាប៉ុន្តែឡើងថ្ងៃនេះទៀតថាវៀតណាមអត់ត្រមទេគឺយកតាមអាធិការទៀតដែលយកចំណាយតាមចំណាយទីឲ្យចំណាយតូនហ្នឹងតើតងបញ្ហានេះប្រធានគណៈកម្មាធិការកិច្ចការព្រំដែនលោកវ៉ាកំហុងមានប្រសាសន៍នៅថ្ងៃទី 11 កុម្ភៈថាលោកមិនអាចនិយាយបានទេពីព្រោះមិនមានរបាយការណ៍ស្ដីពីផលប៉ះពាល់នៅឡើយ នៅពេលអ្នកយកព័ត៌មានអាស៊ីសេរីនិងក្រុមអង្គការសិទ្ធិមនុស្សចោះជួបប្រជាពលរដ្ឋដែលរងផលប៉ះពាល់ការពីថ្ងៃទី10កុម្ភៈគឺមានប៉ូលីសនគរបាលការពារព្រំដែនឃុំដាននិងប៉ូលីសបរតបាលឃុំដាជាច្រើនអ្នកតាមឃ្លាំមើលជាប់ជានិច្ចមេប៉ុស្តិ៍នគរបាលការពារព្រំដែនឃុំដាលោកគ្រីខេមរ៉ាមិនបាននិយាយអ្វីឡើយដោយលើកឡើងថាបើចង់ដឹងអំពីបញ្ហានេះគឺសួរថ្នាក់លើ ត្បិតតែមេប៉ុស្តិ៍រុកនេះមិនបាននិយាយអ្វីក៏ដោយប៉ុន្តែលោកព្យាយាមតាមដានសកម្មភាពរបស់អ្នកយកព័ត៌មានអាស៊ីសេរីនិងអង្គការសិទ្ធិមនុស្សជាប់រហូនមេប៉ុស្តិ៍រដ៏បានសួរឈ្មោះពួកយើងហើយថែមទាំងកត់ស្លាកលេខម៉ូតូបើទោះបីជាក្រុមអង្គការនិងអ្នកយកព័ត៌មានពាក់បានសម្គាល់ក៏ដោយក្រៅពីនេះលោកថតរូបភាពនិងថតសម្លេងរបស់ពួកយើងពិសេសថតសម្លេងគ្រប់ប្រភពដែលអាស៊ីសេរីសម្ភាសនិងកត់ឈ្មោះព្រមទាំងអាស័យដ
ជាងសវ៉ាត់បញ្ជាក់ថា គឺជារូបភាពគម្រាមកំហែងនឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋរដ្ឋាភិបាលគាត់អាចដឹងការពិតពីសារព័ត៌មានព្រោះអីរបាយការណ៍វាបាយការណ៍សោកយើងឥឡូវនិយាយជឿដឹងការពិតពីព័ត៌មានដល់ចឹងហើយបានអ្នកនៅមូលដ្ឋាននេះគាត់ព្យាយាមបិទព័ត៌មានកាលណាឮដល់ថាប៉ាពីយំសោកចឹងអាចថាថាប៉ាគាត់ទទួលមកអាជ្ញាធរខេត្តអាជ្ញាធរស្រុកអាជ្ញាធរឃុំហើយអ្នកខាងឃុំនេះដើម្
ដែលបានធ្វើឲ្យប្រជាពលរដ្ឋកាន់តែស្អប់ម្យ៉ាងប្រសិនបើបញ្ហានេះនៅតែកើតឡើងទៀតបង្ហាញកាន់តែច្បាស់ថារបាយការណ៍ចេញពីថ្នាក់ក្រោមគឺជាព័ត៌មានមិនពិន នាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាលោកសុនជ័យយល់ថាគម្រោងអភិវឌ្ឍមួយដែលអាជ្ញាធរមូលដ្ឋាននិងពលរដ្ឋមិនបានដឹងជាមុនគឺនាំឲ្យខាតប្រយោជន៍ពិសេសប្រយោជន៍ប្រជាជនតែម្ដង លោកថារាល់គម្រោងអភិវឌ្ឍន៍ទាំងអស់រាជរដ្ឋាភិបាលត្រូវពិភាក្សាឬផ្ដល់ព័ត៌មានទាំងនោះឲ្យប្រជាពលរដ្ឋបានដឹងនិងចូលរួមដោះស្រាយជាមុនប្រសិនបើគម្រោងនោះបណ្ដាលឲ្យប៉ះពាល់ដល់ពលរដ្ឋលោកបញ្ជាក់ថាដើម្បីបង្ហាញពីរបៀបអនុវត្តការងារតាមបែបអភិបាលកិច្ចល្អរាជរដ្ឋាភិបាលត្រូវដោះស្រាយផលប៉ះពាល់ជាមុនទើបអភិវឌ្ឍជាក្រោយ លោកសុនជ័យបន្ថែមថាការធ្វើបែបនេះគឺធានាថាការដោះស្រាយរបស់រាជរដ្ឋាភិបាលមិនបានបន្លំឬចាប់បង្ខំប្រជាពលរដ្ឋម្យ៉ាងបង្ហាញអំពីគោលនយោបាយអភិវឌ្ឍតាមខ្សែបន្ទាត់ព្រំដែន ជួនប្រជាកសិករពិតប្រាកដខ្ញុំបាទសោតសុខប្រាថ្នាអាស៊ីសេរីពីខេត្តត្បូងឃ្មុំ លោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានបញ្ចប់ មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិគ្រងនិងកោះប្រជុំជាបន្ទាន់នៅថ្ងៃអាទិត្យនេះដើម្បីពិភាក្សាពីការលាលែងតំណែងរបស់លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិមន្ត្រីគណៈបកសង្គ្រោះជាតិអោយអាស៊ីសេរីដឹងថាលោកកំសខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងបន្តធ្វើជាប្រធានស្ដីទីគណៈបករហូតដល់មានសមាជិកជ្រើសរើសប្រធានថ្មី កាលពីថ្ងៃសៅរ៍ទី11មិថុនាលោកសំរងស៊ីបានបង្ហោះសមុតមួយលើទំព័រ Facebook របស់លោកស្នើឲ្យគណៈកម្មាធិការចន្ទ្រៃនិងគណៈកម្មាធិការនាយកគណៈបកសង្គ្រោះជាតិទទួលយកការលាលែងតំណែងរបស់លោកដោយបញ្ជាក់ថាមូលហេតុនៃការលាលែងនេះដោយសារលោកមានបញ្ហាផ្ទាល់ខ្លួន លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយមួយម៉ោងនៃវិទ្យុអេស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ
យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទយុនសមៀនព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីសេរីសូមអរគុណនិងសូមជម្រាបលា